ណាគេធ្វើអីមិនដាច់អ៊ំខ្ញុំទៀតហើយចាបានមួម៉ៅក្តៅកាហាយឡើងសម្ពាធឈាមចេញមុខមកខ្លួនឯងទៀតហើយនេះកើតអីគេធ្វើអីមិនដាច់អ៊ំហើយបងប្រុសម្នាក់ហ្នឹងដូចជាអត់មានបានប្រកាសថាខ្លួនឯងហ្នឹងជាទាហានទេចាត្រង់ខ្លួនឯងចេះសំដែងយកទាហានខ្មែរទៅស្លាប់បាត់បង់ជីវិតចុះគ្រាន់តែគេសំដែងនៅក្នុង account របស់គេសោះឡើងសម្ពាធឈាមដែរកើតអីខ្លួនឯងធ្វើបានគេធ្វើមិនបានបានអាយកលេសគេជាយុវជនសកលហ្នឹងនិយាយវិថាយកមកចោតគេបពប្រឆាំងទៀតណាគិតអីរាល់ថ្ងៃហ្នឹងគិតចេញតែបពប្រឆាំងគិតតែគេគិតចេញតែគេនឹងញុះញង់លៀបពណ៌អត់ចេះហត់បដ ாய் ឡើងសម្ពាធឈាមប៉ុណ្ណឹងហើយនៅប្រឹងទៀតណាចង់និយាយថាចេះបើសិនជាខាងថៃហ៊ានចាប់បញ្ជូនបងប្រុសម្នាក់នឹងមកខ្មែរឲ្យមិនដាច់អ៊ំណាដឹងតែល្អមើលហ្មងចាល្អមើលទាំងខាងថៃល្អមើលទាំងមិនដាច់អ៊ំទៀតចាចង់និយាយអញ្ចឹងណាហើយមួយទៀតពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំសុំឆ្ងល់ណាឆ្ងល់បែបរីណាខាងថៃគេប្រកាសថាជារបស់គេដល់ពេលខាងខ្មែរនេះគេប្រកាសថាអត់បានដកទ័ពទេសួរថាព័ត៌មានពីរហ្នឹងអាមួយណាពិតឲ្យប្រកាសហ៎អាមួយណាពិតឲ្យប្រកាសហើយអាពីរហ្នឹងអាណាមិនសូវឲ្យប្រកាសសួរសួរមើលសួរត្រង់ឲ្យឆ្លើយមើលអាពីរហ្នឹងអាណាមិនសូវឲ្យប្រកាសហើយចង់និយាយថាចេះមហាសែនច្រិញស្ក្តីប្រកាសពីក្រសួងមហាផ្ទៃគេនៅតដែរតដែរស្ទាយតដែរតដែរត្រូវជឿជាក់លើសារព័ត៌មានរបស់ក្រសួងការពារជាតិត្រូវជឿជាក់លើការដឹកនាំរបស់រាជរដ្ឋាភិបាលចាមិនដឹងជាជាជាអាចគោមេជាអេអ៊ំស្អីទេបើដឹកនាំដូចអាចអញ្ចឹង។